ឆ្នាំថ្មីបានយាងចូលមកដល់ហើយដើម្បីចូលរួមអបអរសាទរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំរកានុបស័កពុទ្ធសករាជ2561គ្រិស្តសករាជ2017ខាងមុខនេះស្ថានីយ៍ទូរទស្សន៍នាគព័ន្ធ NTV HD បានបង្កើតឲ្យមានការលេងល្បែងប្រជាប្រិយជាច្រើនដូចជាល្បែងបោះអង្គញ់ចោលឈូងទាញព្រ័ត្រលាក់កន្សែងនិងល្បែងប្រជាប្រិយជាច្រើនទៀតអាយ៉ាអាយ៉ាអាយ៉ាបាយចាដូរមួយហាអាយ៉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 ាអកម្មវិធីនឹងធ្វើការផ្សាយជូនទស្សនាលើក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរយៈពេល3ថ្ងៃគឺនៅថ្ងៃទី14 15និងថ្ងៃទី16ខែមេសាឆ្នាំ2017កម្មវិធីនេះឧបត្ថម្ភដោយសាកលវិទ្យាល័យអន្តរជាតិ IU ជាសាកលវិទ្យាល័យឈានមុខគេនៅកម្ពុជាមន្ទីរពេទ្យសាកលវិទ្យាល័យអន្តរជាតិសែនសុខជាមន្ទីរពេទ្យកម្រិតស្តង់ដារអន្តរជាតិគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Delta PLC សាលាអន្តរជាតិ IUIS គ្លីនិកព្យាបាលជំងឺឬដងបាតតូចចានទឹកប្រទាលកន្ទុយក្រពើសាវីយ៉ាទឹកបរិសុទ្ធគង្គាជាទឹកពិសាមានគុណភាពខ្ពស់ NTV នៃចិត្តលោកអ្នកជានិច្ច